vật rótថ្ងៃនេះហើយនិយាយពីថាក្តីសុខអើយក្តីសុខបំផុតណាគឺថាងើបពីគេងមកមានរបស់ឆ្ងាញ់ញ៉ាំមានអីញ៉ាំចឹងទៅសំខាន់ណាស់មានជាមួយនឹងកូនក្បាលខូចងាកចាំមកគោរាល់ព្រឹករាល់ថ្ងៃហ្មងដូចខ្ញុំនិយាយចឹងអ្នកទាំងអស់គ្នាមិនថាពីមុនឥឡូវទេគឺនៅដូចដើមចឹងម៉ាក់ខ្ញុំគឺថាឲ្យតែកូននៅផ្ទះនៅអីជុំគ្នានៅអីចឹងទៅចាគឺថាដឹងតែធ្វើម្ហូបទៅកូនហ្មងនិយាយថាម្ហូបអត់ដែរតិចទេគឺច្រើនខ្លាំងមែនតើហ្មងគ្រាន់ថាឥឡូវនេះមិនសូវបានថតទេអ្នកទាំងអស់គ្នាតែម្សិលមិញហ្នឹងចាប់ឆាយថ្ងៃនេះបាញ់ស្រួយចឹងទៅនិយាយទៅគឺថាធ្វើដែរតិចទេដូចមកទាំងអស់គ្នាបានដឹងអញ្ចឹងតែគាត់ថាយើងមិនសូវបានថតច្រើនដូចមុនអីអញ្ចឹងណាដោយសារតែយើងទៅក្រៅទៅអីចាយូរបាននៅតែម្ដងគឺថាម្ហូបអូយគឺថាញាក់សាច់ហ្មងដូចខ្ញុំនិយាយត្រែអញ្ចឹងថាចង់ម្ហូបក្រៅម្ហូបអីមិនក៏ដោយគឺអត់ដូរជាមួយស្នាដៃម៉ាក់ខ្ញុំទេចានិយាយទៅស្នាដៃបងម៉ាក់គឺថាដាក់ហើយគឺជាប់ចិត្តនៅនឹងហ្មងមិនជាប់ចិត្តតែខ្ញុំទេណាសូម្បីតែមួយក្តាមបងម៉ាក់បានភ្លុកក្តាមបងម៉ាក់ហើយក៏ជាប់ចិត្តជាមួយនឹងម៉ាក់ដែរព្រោះថ្ងៃនេះគ្មានសុំអីទេសុំតែគ្រួសារមានសុខភាពល្អមានសុភមង្គលមានការងារធ្វើមានក្តីសុខតែប៉ុណ្្នឹងទៅគឺគ្រប់គ្រាន់ហើយជីវិតខ្ញុំមកគឺមិនចង់បានអីមិនចេះទៅក្តៅកាហាយអឺវាលក្ខណៈថាក្តៅកាហាយឆាស់ឈួលរឿងជីវិតអ្នកដទៃគឺថាអត់តែម្ដងខ្ជិលណាស់ឲ្យតែខ្លួនឯងមានក្តីសុខទៅគឺថាអូខេគ្រប់គ្រាន់ហើយសម្រាប់ខ្ញុំអញ្ចឹងថ្ងៃនេះអ្នកនរគ្នាបកមកបន្តិចម៉ាក់ខ្ញុំថ្ងៃនេះគឺគាត់ធ្វើបាញ់ស្រុងចាបាញ់ស្រុងថ្ងៃនេះគឺខ្វះសយោតាមុនបាញ់ស្រុងហ្នឹងគឺថាធ្វើជ្រក់ជុំមុនឡើងមកកធំឲ្យធ្វើជាមួយនឹងចាប់ឆាយឡើងមួយឆ្នាំងធំទៀតចាហើយសំខាន់ញ៉ាំតែមួយថ្ងៃអស់ទៀតហើយគឺអញ្ចឹងតែមានអារម្មណ៍ថាចង់ខឹងម៉ាក់និយាយមែនតើគិតមកតែម៉ាក់ធ្វើម្ហូបធ្វើអីញ៉ាំប៉ុណ្្នឹងហើយនៅខឹងម៉ាក់ទៀតណាប៉ុន្តែម៉ែនេះអ្នកទាំងអស់គ្នាចាថាអញ្ចឹងគាត់ធ្វើម្ហូបមួយថ្ងៃនោះគឺឆ្ងាញ់ខ្លាំងមែនតើហ្មងមានស្អីគេអីគេឆាមើលមកតែសាច់បកងសាច់អីនោះពេលហ្នឹងខ្ញុំឈឺថ្មិញខ្ញុំតែដាក់ប្រេះហ៎ញ៉ាំអត់បានទេខ្ញុំនិយាយមែនអូនិយាយថាឈឺចាប់មែនតើហ្មងមានម្ហូបឆ្ងាញ់ហើយញ៉ាំអត់បានហ្នឹងណាគេខ្លះញ៉ាំបាញ់សង្រិចខ្ញុំចូលចិត្តដាក់អាផ្គាច្រើនហើយបន្ទាប់មកចូលចិត្តដាក់ជាមួយនឹងសាច់ច្រាមច្រើនទីទៅអត់អីអត់ទេកុំអីទៅអត់អាសាច់ច្រាមហ្នឹងខ្ញុំចូលចិត្តខ្លាំងហ្មងវយថតនេះចាថាគ្រាន់មើលចុះមើលឡើងនឹកឃើញចង់ដាក់មួយចានទៀតនេះតែក៏អត់ភ្លេចដែរចង់ហៅអ្នកមើលមកញ៉ាំជាមួយគ្នានិយាយមែនចង់ឲ្យភ្លក់ស្នាដៃម៉ាក់ខ្ញុំហ្មងខ្ញុំនិយាយតាមត្រង់ណារសជាតិនេះចាំភ្លេចទេនិយាយមែនហើយអត់មានអ្នកគេធ្វើដូចម៉ាក់ទេរសជាតិម៉ាក់ខ្ញុំគឺគាត់មានតែគាត់មួយដែលធ្វើមកគឺវាត្រូវចិត្តត្រូវអារម្មណ៍ខ្ញុំចឹងណាតែពីច្រើនកូនណាក៏ចឹងដែរពីច្រើនចិត្តញ៉ាំម្ហូបស្នាដៃបងម៉ាក់រៀងខ្លួនចឹងឯងដូចបាញ់ស្រុងនេះចង់អូយឆ្ងាញ់ខ្លាំងណាស់អ្នកទាំងអស់គ្នាអូយខ្ញុំនិយាយមែនឆ្ងាញ់មែនតើណាសំខាន់បាញ់ស្រុងគឺដាក់បន្លែចូលខ្ញុំឆ្ងាញ់ហ្មងតែបន្លែខ្ញុំចេះញ៉ាំតែសាឡាត់ជាមួយនឹងទៅសក់អីស្ដាយបដោះស្ដាយអីខ្ញុំអត់ចេះទេវាអារម្មណ៍ថាវាកពុលណាគេក៏អត់ចូលចិត្តស្ដាយបដោះដូចខ្ញុំប៉ុន្តែបើមិត្តភក្តិខ្ញុំវិញណាគឺចិត្តស្ដាយបដោះខ្លាំងហ្មងតែសម្រាប់ខ្ញុំខ្សាគឺសុំផ្សេងណូហើយមិនបាច់មើលអីទេបងប្អូនខ្ជិលនិយាយច្រើនថាឆ្ងាញ់ណាស់មើលតែមាត់ទៅដឹងហើយពីព្រោះអីមួយថ្ងៃហ្នឹងគឺថាព្យាញាត់ណាចាមាត់ហ្នឹងគឺថាដាក់ខ្ញុំមកឲ្យថាមានរបស់ឆ្ងាញ់នៅក្នុងមុខចង់ជឿថ្មីកម្រិតណាចង់បែបកម្រិតណាចាបៀមក្លុំលេបក៏បានដែរតែគ្រាន់តែថ្ងៃនេះគឺខ្ញុំរៀងអន់ឈឺហើយចាប៉ុន្តែពេលខ្ញុំឈឺខ្លាំងហ្នឹងណាម៉ាក់ធ្វើម្ហូបឆ្ងាញ់មែនចាមិនក៏ដោយក៏បានក្លុំលេបឲ្យតែបានរសជាតិនឹងចូលក្នុងមាត់ដែរនិយាយមែនពីព្រោះអីមនុស្សចូលចិត្តញ៉ាំដល់ពេលមកឈឺថ្មីមានម្ហូបឆ្ងាញ់មានរបស់ឆ្ងាញ់គិតមិនបងប្អូនអត់ឲ្យញ៉ាំមិនគឺថាបាក់ទុកចិត្តទុកអារម្មណ៍មានតែអ្នកគាត់បកកាយញ៉ាំចូលចិត្តញ៉ាំដូចខ្ញុំឯងបានយកអារម្មណ៍មួយនឹងថាអារម្មណ៍មួយនឹងវាបែបណាអញ្ចឹងណាបាញ់ស្រុងនេះក៏ចូលចិត្តបាញ់ឆានោះក៏ចូលចិត្តទៅគឺថាលេខ1សម្រាប់ខ្ញុំហ្មងគឺឆ្ងាញ់មែនតើមកប៉ុន្តែគាត់ថាបើឲ្យញ៉ាំញឹកក៏អត់ដែរតែបើយូរម្ដងអូខេវាអញ្ចឹងបើញឹកពេកក៏អត់កើតដែរព្រោះមិន favorite ម្ហូបហ្មងឯងគាត់ញ៉ាំចូលញ៉ាំឡើងចាគឺថាអស់មួយចានដាច់មិត្តតែម្ដងអ្នកទាំងអស់គ្នាចាខ្ញុំមិនសូវញ៉ាំច្រើនទេគាត់ថាមួយចានដាច់មិត្តអញ្ចឹងណាតែបើប្លែកមកមើលហេងនេះក៏គេឆ្ងាញ់ជាមួយនឹងបាញ់ស្រុងបងម៉ាក់ដែរនិយាយទៅគឺថាបកកែហ្មងខ្ញុំភ្លេចប្រាប់បងប្អូនអើយចាថាចែកឆោតទៅញ៉ាំបាញ់ស្រុងមិញហ្នឹងគឺថាអត់តន់មួយទឹកអត់តន់លុបមុខអត់តន់អីទាំងអស់ហ្មងនិយាយទៅគឺថាងើបមកឃ្លានប្រូចចុះទៅញ៉ាំតែម្ដងអញ្ចឹងបន្ទាប់ពីយើងញ៉ាំហើយងើបទឹកមួយអីហើយគឺខ្ញុំមកប្រើប្រាស់ជាមួយនឹងហ្វូមលាងមុខ ODO និយាយថាចាស្រឡាញ់ហ្វូមលាងមុខនេះខ្លាំងមែនតើដោយសារតែលាងចម្រាស់មុខបានស្អាតល្អខ្លាំងមែនតើតែម្ដងលាងទៅគឺថាជួយបង្រឹងរនាំងការពារស្បែកមុខរបស់យើងពីការរលាកពីការអីទៀតអូយល្អខ្លាំងលាងចម្រាស់ធ្លីដីផ្សេងដែលយើងមើលអត់ឃើញហ្នឹងគឺថាបានស្អាតល្អខ្លាំងមែនតើលាងដល់រុនរោមញញឹមរបស់យើងហ្មងអូមិនមែនមានតែត្រឹមតែលាងសម្រាណាសំខាន់ណាស់គឺថាជួយកាត់បន្ថយស្នាមអុចខ្មៅនៅលើផ្ទៃមុខទៀតមុខដែលគាត់ងាយរោលងាយអីហ្នឹងគឺគាត់អាចប្រើបានអ្នកទាំងអស់គ្នាលាងឲ្យធ្វើឲ្យមុខរបស់យើងភ្លឺថ្លាស្រចេញពីខាងក្នុងតែម្ដងអ្វីដែលសំខាន់លាងទៅគឺអត់ស្ងួតមុខទេមុខគឺថានៅទន់ហើយមានសំណើមខ្លាំងតែម្ដងអ្នកទាំងអស់គ្នាខ្ញុំស្រឡាញ់ផងនឹងច្រើនហ្វូមលាងមុខពេលដែលលាងទៅវាធ្វើឲ្យស្ងួតមុខប៉ុន្តែហ្វូមលាងមុខ ODO នេះគឺអត់ទេអ្នកទាំងអស់គ្នាលាងហើយគឺថាមុខយើងទន់ភ្លឺរលោងហើយក៏ផ្ដល់សំណើមដល់មុខយើងបានល្អខ្លាំងមែនតើហ្មងចឹងបងប្អូនណាចង់បានហ្វូមលាងមុខដែលល្អខ្ញុំសូមណែនាំជាមួយនឹងហ្វូមលាងមុខ ODO ទៅកាន់ហ្មងនិយាយមែនណាអាចសាកប្រើប្រាស់បានណា